បាទទូរទស្សន៍អ្នកជនជាទីគោរពគណៈពេលនេះយើងខ្ញុំទាំងពីរសូមបន្តផ្ដល់ជូននៅព័ត៌មានជាតិសំខាន់សំខាន់បន្តទៀតផ្ដើមព័ត៌មានជាតិដំបូងក្នុងវេទនេះទូរទស្សន៍អ្នកជនអាយដាមមុំប៊ុនទៀងប្រធានគណៈកម្មការទី10និងជាអ្នកនាំពាក្យប្រតិភិបានអញ្ជើញទទួលលោកគឹមជុងណាមដែលជាប្រធានមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េហើយនៅថ្ងៃបន្ទាប់អាយដាមមុំប៊ុនទៀងរួមជាមួយនឹងប្រតិភូនឹងបានអញ្ជើញចុះជួបសម្ដែងសម្ដាលជាមួយនឹងលោកគ្រូអ្នកគ្រូព្រមទាំងសិស្សានុសិស្សនៅឯសាលាបឋមសិក្សាហ៊ុនសែនមនោរម្យស្ថិតនៅក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញអាយដាមមុំប៊ុននាងប្រធានគណៈកម្មការអង្កេតបោះសម្អាតនិងប្រឆាំងអំពើពុករលួយនៃប្រសិទ្ធភាពនិងជាអ្នកនាំពាក្យប្រសិទ្ធភាពបានអញ្ជើញទទួលស្វាគមន៍យ៉ាងកក់ក្តៅចំពោះអាយដាមគីមចុងណាមប្រធានមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនិងគណៈប្រតិភូដែលអញ្ជើញមកបំពេញទស្សនកិច្ចការងារមនុស្សធម៌នៅព្រះរាជាណាចក្រកម្ពុជានាពេលនេះអាយដាមមុំប៊ុននាងបានថ្លែងថាវត្តមានរបស់លោកប្រធានមូលនិធិនិងគណៈប្រតិភូនាឱកាសនេះគឺពិតជាមានសារៈសំខាន់ក្នុងការថែរក្សាពូនជ្រុំកិច្ចសហប្រតិបត្តិការងាររវាងប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាជាមួយមូលនិធិចែករំលែកសង្គ្រោះជីវិតសកលឲ្យកាន់តែរឹងមាំនិងស៊ីជម្រៅបន្ថែមទៀតដើម្បីរួមគ្នាលើកកម្ពស់គុណភាពជីវិតរបស់ប្រជាជនទីតលក្រនិងក្រុមប្រជាជនងាយរងគ្រោះនៅកម្ពុជាឲ្យបានកាន់តែប្រសើរឡើងថែមទៀតជាមួយគ្នានេះលោកគឹមជុងណាមប្រធានមូលនិធិបានសម្ដែងនូវការអរគុណនិងសប្បាយរីករាយក្រៃលែងចំពោះអាយដាមមុំប៊ុននាងប្រធានគណៈកម្មការទី10ប្រសិទ្ធិដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទទួលរូបលោកនិងគណៈប្រតិភូកាយវិការនេះគឺបានបង្ហាញនូវសន្តានចិត្តដ៏ល្អប្រពៃរបស់អាយដាមនិងជាការរឹតចំណងមិត្តភាពឲ្យកាន់តែរឹងមាំថែមទៀតរវាងប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាជាពិសេសគណៈកម្មការទី10ប្រសិទ្ធិជាមួយមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េលោកប្រធានមូលនិធិបានបញ្ជាក់បន្ថែមថានេះជាលើកទី2ហើយដែលរូបលោកបានដឹកនាំគណៈប្រតិភូមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េមកបំពេញទស្សនកិច្ចការងារមនុស្សធម៌នៅព្រះរាជាណាចក្រកម្ពុជាហើយសកម្មភាពនេះនឹងមានជាបន្តបន្ទាប់ទៀតដើម្បីបង្ហាញពីភាពស្និទ្ធស្នាលនិងភាពរឹងមាំនៃចំណងមិត្តភាពរវាងគ្នានឹងគ្នាដោយឡែកនៅថ្ងៃបន្ទាប់គណៈប្រតិភូគណៈកម្មការទី10នៃព្រឹទ្ធសភារួមជាមួយគណៈប្រតិភូមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េអមដំណើរដោយមន្ត្រីជំនាញនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានអញ្ជើញចូលជួបសំណេះសំណាលជាមួយនឹងលោកគ្រូអ្នកគ្រូព្រមទាំងសិស្សានុសិស្សក្នុងសាលាបឋមសិក្សាហ៊ុនសានមនោរម្យស្ថិតនៅក្នុងឃុំតានីស្រុកព្រៃនប់ខេត្តព្រះសីហនុក្នុងឱកាសនោះគណៈប្រតិភូទាំងពីរបានប្រគល់សម្ភារៈសិក្សាមួយចំនួនដែលមានដូចជាខ្មៅដៃជលប់សៀវភៅសរសេរហាយឡៃនិងថវិកាមួយចំនួនដល់គណៈគ្រប់គ្រងសាលាផងដែរបន្ទាប់មកនីរសៀលថ្ងៃខែដដាលនេះគណៈប្រតិភូគណៈកម្មការទី10ប្រសិទ្ធិរួមជាមួយគណៈប្រតិភូមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនិងអាយដាមសុខុនរធីគុណរដ្ឋលេខាធិការក្រសួងបរិស្ថានបានអញ្ជើញជាអធិបតីភាពក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់បន្ទប់ថែទាំសុខភាពមនោរម្យក្រោមការឧបត្ថម្ភគាំទ្ររបស់មូលនិធិចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េស្ថិតនៅក្នុងឃុំតានីស្រុកព្រៃនប់ខេត្តព្រះសីហនុក្នុងឱកាសនោះអាយដាមមុំប៊ុននាងប្រធានគណៈកម្មការទី10ប្រសិទ្ធិនិងលោកគឹមជុងណាមប្រធានមូលនិធិចែករំលែកសង្គ្រោះជីវិតសកលបានឧបត្ថម្ភជូនដល់ប្រជាពលរដ្ឋក្នុងអង្គពិធីចំនួន200នាក់ដោយក្នុងមួយនាក់មួយនាក់ទទួលបានថវិកាចំនួន40,000រៀលសូមបញ្ជាក់ថាបន្ទប់ថែទាំសុខភាពមនោរម្យគឺជាជំនួយសប្បុរសជនកូរ៉េហើយទទួលពិនិត្យព្យាបាលជំងឺជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃបន្ទប់ថែទាំសុខភាពមនោរម្យចាយទាបបន្ទប់សម្រាប់ពិនិត្យជំងឺទូទៅបន្ទប់សម្រាប់កូនបន្ទប់សម្រាប់ព្យាបាលនិងមានផ្នែកជាច្រើនទៀត